សួស្តី friend Facebook Robert Facebook និងអ្នករៀនទាំងអស់តឥឡូវ free Robert Kiyosaki rich dad before you quit your job ពុកមានមុនពេលអ្នកឈប់ធ្វើការ top 10 real life lesson មេរៀនជីវិត10មេរៀន every entrepreneur should know about building a multi-million dollar business សហគ្រិនគ្រប់រូបគួរតែដឹងអំពីការបង្កើតក្រុមហ៊ុនដែលមានពហុលានដុល្លារពហុលានចំណងជើងបែរមកថាមុនពេលយើងឈប់ធ្វើការសភៅនឹងចំណងជើងអញ្ចឹងហើយយើងសហគ្រិនគ្រប់គ្នាត្រូវតែដឹងត្រូវតែចេះពីរបៀបបង្កើតក្រុមហ៊ុនមួយដែលផលិតលុយរាប់លានដុល្លារមានអាមួយក្រុមហ៊ុនទូចអានេះក្រុមហ៊ុនផលិតលុយរាប់លានដុល្លារឥឡូវខ្ញុំអានតតែមុនតខ្ញុំរំលឹកថ្ងៃមុនបន្តិចដែលនិយាយថា employee are a new phenomenonសាក្រិនអស់នយោជកគឺជាបាតុភូតថ្មីតរំលឹកអានឹងពីបិមាក់ខ្ញុំបាននិយាយហើយថារូបឺតពុកមាននិយាយថាយុគកសិកម្មនោះគឺផ្ដុកគឺផ្ទុះចេញនៅសហក្រិនពីព្រោះថាគ្រួសារមួយមួយអត់មានបុគ្គលិកអត់មាននិយោជិកទេគឺគ្រួសារមួយមួយដែលធ្វើនៅលើចំការរបស់ខ្លួនស្រែរបស់ខ្លួនហ្នឹងគឺពួកគាត់ហ្នឹងឯងគឺជាសហក្រិនហើយសហក្រិនវាមាន2បែបសហក្រិនកសិកម្មហើយនឹងសហក្រិនពាណិជ្ជកម្មសហក្រិនកសិកម្មគឺអ្នកធ្វើស្រែចម្ការទាំងអស់ហ្នឹងគឺជាសហក្រិនហើយស្រែគឺជា business របស់គាត់ហើយយមបុរាមជ្ឈការហ្នឹងមហកលហតាមហតា2ហតា3ហតា4ហតា5 10 20 50 100 1000ហ្នឹងគឺជា business របស់គាត់មើលមកផ្លេតគឺជាស្រែតាមពិតគឺជារោងពុំបោះពុំលុយគាត់រោងពុំបោះពុំលុយគាត់មកស្រែខ្លះ10ស្រែខ្លះ100ស្រែខ្លះ1000ស្រែវាទូចវាធំទៅតាមហ្នឹងអាហ្នឹងមួយហើយមួយទៀតសហក្រិនពាណិជ្ជកម្មគឺអ្នកអត់ធ្វើស្រែទេគឺអ្នកធ្វើលក់ដូរដោយ
សុស្ដីសុភ័ក្តីអ្នកលក់ដូរតាមទីក្រុងតាមទីរួមខេត្តទីរួមស្រុកទីរួមឃុំគឺអ្នកជំនួញដែលគាត់អត់ធ្វើស្រែគាត់លក់ដូរលក់បើយើងគិតមកយើងសប្ងៃហ្នឹងគឺចាប់លក់ចាប់រួយលក់សាច់ជ្រូកលក់ត្រីលក់បន្លែលក់គ្រឿងសំណង់ទូរស័ព្ទកុំព្យូទ័រលក់ខោអាវស្បែកជើងលក់គ្រឿងរបស់ប្រើប្រាស់ផ្សេងៗហ្នឹងសប្បីយ៉ាងហ្នឹងក៏ជាសហគ្រិនដែរអូខេសុខអរគុណសុភ័ក្តីអឺចឹងសហគ្រិនវាមានដោះពេញដីពេញប្រទេសពេញកម្ពុជាអ្នកដែលធ្វើការឲ្យគេមិនមានជាសហគ្រិនទេគឺជានិយោជិតប៉ុន្តែដែលទាំងអ្នកលក់បាយលក់ប្រទៀវលក់ឆ្នាំពេទ្យលក់ខោអាវស្បែកជើងកាតាបអីតាមផ្សារតាមតូបតាមសពអីយ៉ាងមកទូទាំងពេញទូទាំងកម្ពុជាតាមដងខ្នល់បូកទាំងអ្នកខុនខំលីសុស្ដីអ្នកទាំងអ្នកប៉ះកង់ជាងឡានជាងម៉ូតូនៅបូកទាំងអំពើសាងក្តៅក្តៅកំពុងតាមផ្លូវហ្នឹងខ្ចៅអំពុងពងលក់អីគេខ្ចៅផ្អែមទៅជាអីតាមខ្នល់ហ្នឹងអអ្នកលក់ដូរទាំងអស់គឺជាសហគ្រិនអ្នកលក់ hot dog អ្នកលក់អីហ្នឹងគឺអ្នកលក់ដូរពួកគាត់ហ្នឹងគឺបង្កើតមើលមួយផ្លេតគឺធុង hot dog មួយតាមពិតមើលអញ្ចឹងគឺជាអាធុងហ្នឹងគឺជារុំពុំបោះពុំលុយទូចមួយកាលណាគាត់ពង្រីកបានធំទៅរួមពុំបោះពុំលុយនឹងវាធំទៅតាមនឹងទៅលុយនឹងវាធ្លាក់ច្រើនមកតាមនឹងអញ្ចឹងខ្ញុំបូកសរុបសេចក្តីឲ្យស្រួលស្ដាប់គឺទូទាំងប្រទេសយកដោះសហគ្រិនព្រៀតប៉ុន្តែជាសហគ្រិនទូទូច small សហគ្រិនអញ្ចឹងក្នុងគំនិតនឹងគឺអញ្ចឹងហើយវាដោះតាំងពីយុគសម័យកសិកម្មមកដល់យុគសម័យឧស្សាហកម្មលើយើងមកដល់ឃើញយុគសម័យព័ត៌មានវិទ្យាទៀតយើងឃើញតែដោះសហគ្រិនព្រៀតប៉ុន្តែចំណោតសួរថាតើហេតុអីក៏ពួកគាត់នៅតែ small សហគ្រិនពេញដីខ្លះវិវត្តចេញពីសហគ្រិន small ទូទៅទៅជាសហគ្រិនធនមធ្យមចឹងបង្កើតទៅជា business ឬ company ក្រុមហ៊ុនមធ្យមមធ្យមមានខ្លះទៀតវិវត្តខ្លួនចេញពីក្រុមហ៊ុនមត្យុំធំល្មមល្មមទៅជាក្រុមហ៊ុនធំធំហើយសៀវភៅនេះកំពុងបំផ្លែងខួរក្បាលយើងឲ្យចេញពីសហគ្រិនទុយទុយហ្នឹងឲ្យទៅជាសហគ្រិនមត្យុំហើយវិវត្តចេញពីសហគ្រិនមត្យុំទៅជាសហគ្រិនដែលផលិតលុយរាប់លានដុល្លារ multi million dollar ហើយដែលយើងចង់ឲ្យទៅវិវត្តសហគ្រិនដែលផលិតទៅលុយរាប់លានរាប់កោតដុល្លារហ្នឹងគឺសភៅហ្នឹងបំរៀនយើងអាហ្នឹងពីព្រោះសហគ្រិនដោះពេញដីទៅហើយយើងឃើញថាប៉តអ្នកធ្វើការគេគឺជាប៉តភូដ៏អស្ចារ្យមួយលុយដែលគេបោះពុំលុយចិនបោះពុំលុយយួនបោះពុំលុយខ្មែរបោះពុំលុយអាមេរិករបស់ពុំលុយអ
អរគុណខឹមសុភប្តីជប៉ុនបោះពុំលុយរុស្ស៊ីបោះពុំលុយគ្រប់ប្រទេសបោះពុំលុយការបោះពុំលុយគឺជាបាតុភូតមួយដ៏អស្ចារ្យអឺកាលណាយើងសិក្សាជឿជឿយើងនឹងមើលព្រោះបាតុភូតនឹងអឺទៅមុខទៀតអឺរីឯវណ្ណៈធ្វើការឲ្យគេនិយោជកក៏ជាបាតុភូតមួយដ៏អស្ចារ្យរីឯវណ្ណៈសហក្រិនដែលដោះពេញទីជនបទដោះពេញស្រែចម្ការនិងដោះពេញភ្នំពេញហ្នឹងទីរួមខេត្តទូទាំងប្រទេសហ្នឹងគឺជាបាតុភូតមួយដ៏អស្ចារ្យប៉ុន្តែសហគ្រិនជាច្រើនទុយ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 ពេញខ្នល់ពេញដីពេញពេញពេញកម្ពុជាហេតុអីក៏នៅតែទូអាហ្នឹងមួយហើយមានសហគ្រិនមួយចំនួនវិវត្តបដូរខ្លួនចេញពីទូទៅមធ្យមហេតុអីក៏ទៅជាមធ្យមហើយវាមានសហគ្រិនជាច្រើនទៀតមួយចំនួនមិនច្រើនម៉ានទេមួយចំនួនទូចបដូរខ្លួនរាងកាយក្រុមហ៊ុនខ្លួនចេញពីក្រុមហ៊ុនមធ្យមឲ្យទៅជាក្រុមហ៊ុនធំយើងមើលឃើញក្រុមហ៊ុនយក្សធំធំពេញកម្ពុជាហ្នឹងអឺនួនដេវីតអរគុណពេញកម្ពុជាហ្នឹងគឺជាក្រុមហ៊ុនធំធំហើយមានសហគ្រិនធំមួយទៀតវិវត្តបំផ្លែងខ្លួនអាលើសពីធំនឹងទៅទៀតគឺទូទាំងពិភពលោកយើងឃើញក្រុមហ៊ុនធំធំទូទាំងពិភពលោកក្រុមហ៊ុនអ៊ីនធឺណិតក្រុមហ៊ុនឡានតូយ៉ូតាក្រុមហ៊ុនអាកិសនីចិនយកមកដាក់ស្រុកខ្មែរក្រុមហ៊ុនធានាគារយកមកដាក់ស្រុកខ្មែរដាក់ទូទាំងពិភពលោកភោជនីយដ្ឋានបរទេសមកដាក់ស្រុកខ្មែរយើងឃើញមានក្រុមហ៊ុនអាចលនៈទ្រមមកដាក់ស្រុកខ្មែរចឹងពង្រីកខ្លួនកាន់តែធំទៀតដល់ទូទាំងខ្នាតពិភពលោកដូចរេក្រក់មាន 16,000 កន្លែងសាខាទូទាំងពិភពលោកក่อนស្រុកចិនវាមាន 1,600 កន្លែងចឹងវាបដូរកាយបដូរកាយចេញពី small business small ក្រុមហ៊ុនទៅជាមធ្យមក្រុមហ៊ុនទៅជាក្រុមហ៊ុនធំធំហើយទៅលើសអាក្រុមហ៊ុនធំទៀតទៅជាក្រុមហ៊ុនយក្សតើវាមានរឿងអីដំណើរការវិវត្តអញ្ចឹងវាមិនចេះតែវិវត្តទៅទេវាមានរឿងរបស់វិវត្តដែលបដូរនឹងអរគុណដេឌីរេសាតហើយដំណើរការវិវត្តនឹងវាអត់ចេះវិវត្តស្រួលទេព្រោះវាមានអញ្ចឹងចេះតែវិវត្តទៅអាទាំងអស់គ្នាហើយចឹងមានបានក្រុមហ៊ុនទូទូនៅមានពេញតាមខ្នល់ពេញភ្នំពេញឯងហើយសៀវភៅនេះបង្រៀនក្បាលមនុស្សឲ្យដូរក្បាលដូរខួរដូររាងកាយមនុស្សបានបដូរក្រុមហ៊ុនទៅរួចបើអត់ដូរក្បាលដូររាងកាយទេអាទូនៅតែទូអញ្ចឹងវាទៅវាបដូររាងកាយទៅរួចឯងកិច្ចការដំបូងគឺបដូរខួរបដូរក្បាលអញ្ចឹងឯងបានជារ៉ូបឺតដាក់ចំណងជើងថាTop 10 realization every entrepreneur should know about building a multi-million dollar business គេថាមេរៀនជីវិតពិត10គ្រប់សហគ្រិនគួរតែចេះអំពីការសំបង្កើតក្រុមហ៊ុនពហុលានដុល្លារចំណងជើងអញ្ចឹងចង់និយាយថាមនុស្សពេញភ្នំពេញមាន business ទៅហើយពេញកម្ពុជាមាន business ទៅហើយវានៅសល់តែសាច់រឿងមួយទៀតគឺបដូរអា small business ហ្នឹងឲ្យទៅជា business ធនមធ្យមបដូរអា business ធនមធ្យមហ្នឹងឲ្យទៅជា business ធំធំរាប់លាន
ឬក៏លើសអាធំទៅ business យកអញ្ចឹងកិច្ចការនេះយើងកំពុងរ៉ូបឺតកំពុងធ្វើកិច្ចការនេះដើម្បីបង្រៀនដល់យើងទាំងអស់គ្នាពីយើងអាចក្រឡេកមើលតាមដងខ្នល់ព័ន្ធជីកខ្វាច់គឺស្ទើរគ្រប់ផ្ទះឃើញ business មួយពេញរឿងនេះមើលឃើញអាចពេលយើងជីកឡានជីកម៉ូតូជីកកង់កាត់តាមខ្នល់ហ្នឹងតាមដងខ្នល់សុទ្ធ business សុទ្ធបែបយ៉ាងសុទ្ធប្រភេទឃើញហើយទុយពេញដៃហើយវាមានអាមធ្យមទៀតហើយយើងកម្រឃើញមានអាមួយមួយអាធំមួយអញ្ចឹងយើងសាច់រឿងចំណុចចង់និយាយថាគឺ business មានហើយគឺមនុស្សសហគ្រិនមានពេញកម្ពុជាទៅហើយពេញស្រុកស្រែទៅហើយនៅខ្វះចំណេះដឹងដើម្បីកាច់បដូរ business ហ្នឹងហើយដើម្បីការកាច់បដូរ business ហ្នឹងវាមិនមានជារឿងទៅដល់ដូរញាក់យកហ្មងទេវាត្រូវការដូរខួររបស់ម្ចាស់ business ហ្នឹងបដូរខ្លួនប្រាណរបស់ម្ចាស់ business ហើយដូររួចបានយើងអាចដូរអនុចិញបើដូរអត់រួចគឺដូរអត់ចិញទេបើជាស្អែងគាត់មិនចង់មានគាត់ចង់ដូចអ្នកគ្នាប៉ិនក្បាលគាត់គឺប៉ុណ្្នឹងបើក្បាលគាត់តែប៉ុណ្្នឹងបើតែប៉ុណ្្នឹងបើតែប៉ុណ្្នឹងទូតែប៉ុណ្្នឹងទៅអញ្ចឹងគឺត្រូវដូរក្បាលរបស់ម្ចាស់ business ដូរខ្លួនប្រាម្ចាស់ business ទើបអាចដូរក្រុមហ៊ុនអញ្ចឹងសាច់រឿងគឺចង់និយាយអញ្ចឹងសភៅនេះពងៀនអញ្ចឹងហើយខ្ញុំវាច្រើនពេកខ្ញុំឲ្យឧទាហរណ៍2 3បានហើយដើម្បីឲ្យយើងងាយនឹងភ្លឺហើយខ្ញុំបន្តទៅមុខពីខ្ញុំរំលឹកអាថ្ងៃមុននេះហើយទីនេះគាត់ណែបំភ្លឺយើងឲ្យកាន់តែភ្លឺទៅទៀតឡើយលើកឧទាហរណ៍3 4ខាងកសិករគឺជាសហគ្រិនចាំពាក្យនឹងមួយពាក្យនឹងមិនមែនជាពាក្យគួយធីវីទេពាក្យរបស់ពុកមាននិងពាក្យរបស់រ៉ូបឺតគីយូសាគីខ្ញុំគួយធីវីក៏អត់ចេះដែរប៉ុន្តែក្រោយពីអានរ៉ូបឺតអានពុកមានទៅភ្ញាក់ព្រឹតហើយក៏ចាប់ផ្ដើមស្វែងយល់ពីសហគ្រិនទៅបានមើលឃើញថាអូកសិករពេញដីសិតសហគ្រិនសហគ្រិនកសិកម្មអញ្ចឹងហើយអ្នកលក់ដូរពេញកម្ពុជានឹងគឺក៏ជាសហគ្រិនដែរប៉ុន្តែសហគ្រិនទូលើខ្ញុំឲ្យមើលកសិករស្ពីថាសហគ្រិនគឺអ្នកបង្កើតផលិតផលអ្នកបង្កើតផលិតផលអីមួយដើម្បីយកមកផ្គត់ផ្គង់សង្គមមនុស្សហើយផលិតផលការបង្កើតកាន់តែការបង្កើតវាទាមទារសបិនការសម័យមួយហើយកាលណាគេបង្កើតផលិតផលរបស់គេបានគឺគេជាសហគ្រិនហើយបានទូចសហគ្រិនទូចបានធំមធ្យមសហគ្រិនមធ្យមបានកាន់តែធំសហគ្រិនកាន់តែធំបានយកសហគ្រិនយកហើយទំហំលុយវាហូរតាមនឹងដែរបានទូចទំហំលុយវាហូរចូលទូចបានមធ្យមទំហំលុយហូរមធ្យមបានធំទំហំលុយហូរចូលធំដែរកាន់តែលើសធំទៀតរាប់កោតទៅផលិតផលយើងរាប់កោតទៅផលិតផលលុយក៏ចូលកោតតាមនឹងដែរអញ្ចឹងទំហំលុយវារត់ចូលដេញតាមទំហំផលិតផលរបស់យើងប
ផលិតផលយើងកាន់តែធំទំហំលុយរីកកាន់តែធំអឺវាយកមកផ្គត់ផ្គង់សង្គមមនុស្សកើតលុយបានច្រើនតាមនឹងអញ្ចឹងអឺសាច់រឿងចង់ថាសាច់រឿងចង់ថាអឺកាលណាឥឡូវឧទាហរណ៍អ្នកធ្វើស្រូវហេតុអីខ្ញុំជួយចិត្តលើកស្រូវលើកសាច់លើកបន្លែលើកអបីនឹងពីព្រោះថាមនុស្សមកប្រទេសហូបតែមកហូបលៀនឆ្នាំមុនក៏ហូបលើក៏ហូបហូបលៀនឆ្នាំក្រោយក៏ហូបគឺជាផលិតផលខាន់ឌូវីតដៅដែលខ្វះអត់បានជាផលិតផលដែលមាត់5 10លៀនអ្នកនឹងគឺត្រូវការច្រកអានឹងទាំង5 10លៀននៅសល់តែយើងធ្វើម៉េចផលិតវាបានយកមកច្រកបើមកមាត់តែ1ដុល្លារក៏5 10លៀនដុល្លារដែរអញ្ចឹងយើងធ្វើម៉េចបានទីសាមានបញ្ហាគឺខាងយើងអញ្ចឹងយើងផលិតឲ្យបានបើយើងបានមធ្យមទេយើងបានលុយលមធ្យមបើយើងផលិតឲ្យបានច្រើនបានច្រើនតាមហ្នឹងហើយយើងផលិតអាធម្មជាតិទៅបើសង្គមទាំងមូលកំពុងព្រឺខ្លាចនឹងគីមីចឹងធ្វើយើងធ្វើរបស់អីមួយផ្សេងពីអាគីមីអារបស់ផ្សេងពីអាគីមីគឺអាធម្មជាតិបើធ្វើអាធម្មជាតិបានគេបាក់មហោកឹមសុខាសុស្ដីអឺមនុស្សព្រឺខ្លាចកំពុងញាក់សាច់នឹងគីមីទូទាំងប្រទេសពីព្រោះថាយើងទាំងអស់គ្នាហូបគីមីសាច់ឈាមឆ្អឹងយើងជាគីមីទឹកកាមយើងជាគីមីហើយមនុស្សកើតពីទឹកកាមហើយទឹកកាមគីមីកូនគីមីព្រះរាជាណាចក្រគីមីអញ្ចឹងពូជសាស្ត្រគីមីមនុស្សខួរក្បាលគីមីនឹងពងញាក់សាច់នឹងរឿងគីមីអញ្ចឹងយើងផលិតផលអីមួយអស់ចាផ្សេងពីគេយកមកគត់គង់ទៅបើយើងធ្វើបានគេមកទិញយើងបានលុយហើយមនុស្សហូបទាំងអស់គ្នាហើយអញ្ចឹងលុយបានមកទាំងអស់គ្នាអញ្ចឹងរឿងស្រូវជួអាជីធម្មជាតិធ្វើម៉េចជីធម្មជាតិខ្ញុំបានលើកជាឧទាហរណ៍សាមញ្ញពី3អឺខ្ញុំយើងដែលឃើញដីដែលមានមមោកច្រើនមានស្លឹកឈើរលួយច្រើនដើមឈើរលួយច្រើនវាមានជីជាតិអត់អានឹងសិតដឹងទាំងអស់គ្នាឲ្យសិមានជីជាតិហើយហេតុអីពីព្រោះអារុក្ខជាតិនឹងវាទៅបឺតយកសារធាតុសរីរាង្គពីក្នុងដីនឹងសារធាតុរ៉ែពីក្នុងដីឫសរបស់វាអាខ្លះជ្រៅអាខ្លះរាក់ទៅបឺតយកមកហើយយកមកគោលើផែនដីវាងាប់ទៅវាអាលួយអញ្ចឹងអាសារធាតុចិញ្ចឹមរុក្ខជាតិនឹងគឺជាសារធាតុដែលស្រូវត្រូវការនិយាយឲ្យព្រោះស្ដាប់ខ្លីអញ្ចឹងបើយើងបកើតរុក្ខជាតិឲ្យច្រើននៅលើដីឲ្យវាអាលួយទៅហើយអាសារធាតុរលួយនឹងវាកជាជីវិតថ្មីរបស់ស្រូវវាទៅស៊ីជាអាហាររបស់រុក្ខជាតិរបស់ស្រូវពាក្យថាជីតាមពិតជាអាហារហើយអាហារស្រូវហើយអានឹងបកកើតបានជីមិនចាំបាច់អស់លុយទិញគេឲ្យទិញប្រើតែហ្នឹងទៅហើយវាមានជីច្រើនរុក្ខជាតិច្រើនប្រភេទដូចជាដើមទៀងខែតដូចជាដើមសដៃខ្មៅនឹងជាច្រើនទៀតអាអស់ហ្នឹងសុទ្ធតែជាជីរបស់រុក្ខជាតិហើយយើងផលិតអាហ្នឹងឡើងមកហើយយកទៅដាក់ដាំវានៅលើដីទៅ
បដោះវានៅលើដីហើយឲ្យវាលួយងាប់ទៅវិញនោះវាបើកអាហារសរីរាង្គនៅក្នុងស្រូវមានសារធាតុ16មុខហើយ16មុខហ្នឹងជីបាយប្រព្រឹត្តបានបង្កើតបានតែ NPK 3ប្រភេទទេតាមពិត6ដកមុខហើយអានឹងវានៅក្នុងភពផែនដីហើយក្នុងភពផែនដីហ្នឹងរុក្ខជាតិសពបែបយ៉ាងទៅបើកអាហារទាំងអស់ហ្នឹងពីភពផែនដីមកយកមកដាក់ទៅក្នុងដើមស្លឹកមែកឬនឹងផ្លែសបកហើយដល់ពេលអរុក្ខជាតិនឹងឲ្យលួយទៅវិញវាទៅជាជីរបស់ដីអានឹងខ្ញុំគ្រាន់ប្រៀបមកបែកលើកមុនខ្ញុំធ្លាប់និយាយពីលេមុខគោទឹកនោមគោលេមុខកបៃអញ្ចឹងខ្ញុំគ្រាន់លើកឧទាហរណ៍មួយជាសុស្ដីសៅសំអល់